ទីរុស្ការមកស្រាប់ហើយក៏ពោះធ្វើអីហ្នឹងកាន់កាបូបកាន់កាបូបឬក៏ឆៃកាបូបហើយមើលអវ៉ាន់ហ្នឹងកាបូបថាកលោបាត់បាត់អីណាកាន់កាបូបវាជាប់